listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sê ray. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sê ray chiết phía xa Khmer. Bát chiu a zì sê ray sôm pha cùm lục nè niêng tèng ó. Pi rát thê ni Washington, nay sa harat Amrit. ចាសសួស្តីឆ្នាំថ្មីខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរពីរដ្ឋប្រធាននីវ៉ាស៊ីនតោនចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហស្ដល់ពីការខែបុស្ឆ្នាំមីឆោស័កពុទ្ធសករាជ2005ហើយដល់ត្រូវនៅថ្ងៃទី1ខែមករាគ្រិស្តសករាជ2015លោកអ្នកនាងជាទីមេត្រីជាកិច្ចចាប់ផ្ដើមការផ្សាយនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សារជូនពររបស់ប្រធានផ្នែកភាសាខ្មែរក្នុងឱកាសអបអរសាទរឆ្នា
សួស្តីឆ្នាំថ្មីនិងជម្រាបសួរប្រជាពលរដ្ឋខ្មែរអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់ខ្ញុំបាទសំពូលីប្រធានផ្នែកភាសាខ្មែរនិងបុគ្គលិកទាំងអស់សូមអរគុណលោកអ្នកនាងដែលបានស្ដាប់ការផ្សាយរបស់យើងដល់គណិតយោបល់និងមានជំនឿទុកចិត្តចំពោះការផ្សាយរបស់យើងការទុកចិត្តមកលើវិទ្យុអេស៊ីសេរីគឺជាកត្តាចម្បងមួយក្នុងការលើកទឹកចិត្តយើងឲ្យខិតខំបំពេញការងារប្រកបដោយសិលធម៌ខ្ពស់និងវិជ្ជាជីវៈត្រឹមត្រូវអត់ល
ចំពោះការយល់ដឹងច្រើនជាងមុនដោយស្ដាប់នឹងអានច្រើនមានសុខភាពល្អជាងឆ្នាំចាស់ហើយហាត់ប្រាណជារៀងរាល់ថ្ងៃនិងពិសារត្រីបន្លែផ្លែឈើច្រើនមានសម្ដានចិត្តល្អជាងឆ្នាំចាស់ដោយព្យាយាមយល់បញ្ហានិងទុកវេទនារបស់អ្នកដទៃខ្ញុំបាទសំពូលីសូមអរគុណនិងសូមជម្រាបលាសួស្តីឆ្នាំថ្មី ជាកិច្ចចាប់ផ្ដើមសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃសហគមន៍តំបន់អរ៉ៃប្រមានធ្វើបាតកម្មបើពុំមានដំណោះស្រាយអំពីការការពារតំបន់អរ៉ៃកម្មករោងចាក់ស៊ីម៉ងចាក់ក្រៃទីងក្នុងខេត្តកំពតតវ៉ាលក្ខខណ្ឌការងារប្រសើរឡើងបទល្មើសនេសាទកើនឡើងនៅឃុំអំពិលទឹកនិងឃុំកំពង់ត្រឡាចខេត្តកំពង់ឆ្នាំង ពលរដ្ឋចូលរួមវេទិកាសាធារណៈរបស់ក្រុមប្រឹក្សាខេត្តក្រចេះខកចិត្តដោយសារពុំមានដំណោះស្រាយរឿងបញ្ហាដីធ្លីរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដា ប្រជាសហគមន៍យុវជននិងព្រះសង្ឃដែលជាសកម្មជនការពារបរិស្ថានតំបន់អរ៉ៃប្រមានធ្វើបាតកម្មបើសិនជាគ្មានដំណោះស្រាយពិតប្រាកដណាមួយក្នុងកិច្ចការការពារតំបន់ធម្មជាតិចុងក្រោយមួយនេះការប្រមាននេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានមួយនៃរាជធានីភ្នំពេញកាលពីថ្ងៃពុធម្សិលមិញស្ដីពីស្ថានភាពតានតឹងនៅក្នុងតំបន់អរ៉ៃនិងគោលជំហររបស់សហគមន៍ព្រមទាំងសកម្មជនប្រៃឈើនៅតំបន់នោះសមាជិកអង្គការមេដាធម្មជាតិលោកដឹមគុណឌី រំលឹកសម្ដីរបស់មេបពប្រឆាំងលោកសំរងស៊ីដែលបានដកស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងមិនមានការសាងសង់ទំនប់វារីអគ្គិសនីអរ៉ៃក្នុងអាណត្តិនេះទេគឺទុកឲ្យមនុស្សជំនាន់ក្រោយជាអ្នកសម្រេច អញ្ចឹងយើងចង់ឲ្យគាត់បំភ្លឺមានតម្លៃកោច្បាស់លាស់មានលេខអក្សរពីសម្ដេចនាយកថាទំនប់នេះគឺគេមិនធ្វើក្នុងអាណត្តិនេះផងដែរ កាលពីម្សិលមិញនេះដែរប្រជាសហគមន៍និងសកម្មជនប្រមាណ50នាក់បានចាប់ផ្ដើមប្រមូលផ្ដុំគ្នានៅតំបន់អរ៉ៃដើម្បីរារាំងនិងបណ្ដេញក្រុមហ៊ុនសវៈរួមទាំងកងកម្លាំងប្រដាប់អាវុធមួយចំនួនផងចេញពីតំបន់នោះពីព្រោះពួកគេយល់ថាក្រុមហ៊ុនសវៈដែលវាតម្លៃផលប៉ះពាល់បរិស្ថានដោយគម្រោងស្ថាបនាទំនប់វារីអគ្គិសនីឆៃអរ៉ៃមិនមានឯករាជ្យនិងគ្មានតម្លាភាព លោកនាយកជាទីមេត្រីប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាបានបដិសេធសេចក្តីថ្លែងការណ៍របស់លោកសុនឆៃតំណាងរាជពីខាងគណៈបកប្រឆាំងដែលចោទថាមានការលួចបន្លំប្រាក់ចំណូលដែលបានពីការលក់សម្បត្តិឲ្យភ្ញៀវបរទេសចូលទស្សនាប្រាសាទអង្គរវត្តនិងការជួលដីជាច្រើនហិកតាផ្សេងទៀតដែលធ្វើឲ្យបាត់ចំណូលជាតិរាប់លានដុល្លារការរីកគុណនេះបានធ្វើឡើងបន្ទាប់ពីគណៈប្រតិភូនេះបានចុះស្រាវជ្រាវអំពីប្
ា
ប្រមុខដឹកនាំប្រតិភូចុះបេសកកម្មដើម្បីស្វែងយល់ពីកិច្ចប្រតិបត្តិការថវិការហិរញ្ញវត្ថុរបស់អាជ្ញាធរអប្សរាថ្លែងការពីអាជ្ញាធរនេះថាបានគ្រប់គ្រងចំណូលពីការលក់សម្បត្តិឲ្យបរទេសទស្សនាប្រាសាទអង្គរជួយបំពេញថវិការជាតិហើយចាត់ប្រកាសសមាជិកសភាគណៈបកសង្គ្រោះជាតិថាបំផ្លើសព័ត៌មានក្នុងបំណងផ្ដួលរំលំរដ្ឋាភិបាល ប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនធានគៀនិងសវនកម្មនៃរដ្ឋសភានិងជាអ្នកដឹកនាំប្រតិភូចុះបេសកកម្មដើម្បីស្វែងយល់ពីកិច្ចការប្រតិបត្តិការថវិការហិរញ្ញវត្ថុរបស់អាជ្ញាធរអប្សរាលោកឈៀមយាបលោកបានថ្លែងកោតសរសើរអាជ្ញាធរអប្សរានៅក្នុងសន្និសីទកាសែតនៅថ្ងៃទី31ធ្នូនៅវិមានរដ្ឋសភាថាប្រធានអាជ្ញាធរអប្សរាដែលដឹកនាំដោយលោកប៊ុនណារិតបានរាយការណ៍ផ្ទាល់មាត់ធ្វើបទបង្ហាញដោយបញ្ចាំងស្លា
ប្រាសាទនិងការជួលដីក្នុងបុរីវប្បធម៌ទេសចរនោះយ៉ាងល្អិតល្អន់លោកបញ្ជាក់ជាច្រើនលើកថាលោកសុនឆៃជាសមាជិកប្រតិភូបានផ្ដល់ព័ត៌មានដល់អ្នកសារព័ត៌មានបំភ្លឺការពិតដើម្បីកេងយកចំណេញនយោបាយនិងមូលបង្កាច់រដ្ឋាភិបាលម្យ៉ាងលោកសុនឆៃមានគំនុំជាមួយអាជ្ញាធរអប្សរារឿងដីធ្លីផ្ទាល់ខ្លួនកន្លងទៅមិនបំផ្លាស់តែរឿងហ្នឹងទេរឿងច្រើនណាស់គាត់ឆ្កឹះកាយមកនេះមិនបើបីសាសាជាតិរួមជាតិដើម
ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងអះអាងថាចំនួនបានពីការលក់សម្បត្តិយ៉ាងហោចណាស់ ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងអះអាងថាចំនួនបានពីការលក់សម្បត្តិយ៉ាងហោចណាស់អាចបាន150សិបលានដុល្លារប៉ុណ្ណោះ ឆ្លើយតបទៅនឹងការលើកឡើងរបស់លោកជាមយាបលោកសុនឆៃជាអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភាមានប្រសាសន៍ថាគឺជាសិទ្ធិរបស់លោកជាមយាបដែលបានបដិសេធហើយឆ្លើយការពីមន្ត្រីរបស់ខ្លួនបើទោះជាមន្ត្រីនោះធ្វើខុសច្បាប់ក៏ដោយលោកសុនឆៃថ្លែងថាការបង្ហាញរបាយការណ៍ពីអាជ្ញាធរអប្សរានោះគ្រាន់តែជាតួលេខដែលបានផ្ដល់ឲ្យដោយពុំមានភស្តុតាងបញ្ជាក់ច្បាស់លាស់ហើយថាការ
យខ្ញុំថាគួរតែមានបង្កើតគណៈកម្មការជំនាញទៅចម្រោះមួយដើម្បីចោះទៅអង្គការដើម្បីពិនិត្យមើលថាតើបេសីដែលគេស្រង់ចំនួនពីណាព្រោះការចូលទៅអង្គរវត្តនេះគឺខាងក្រុមហ៊ុនលោកសុខពងគឺគាត់មានថតរូបថតហើយគាត់មានសរសេរឈ្មោះគ្រប់អ្នកដែលទិញសម្បត្តិពីព្រោះយើងសួរទៅគេមិនបានផ្ដល់ឲ្យយើងវាមានការលាក់កំបាំងយើងបានសិក្សាថាទឹកប្រាក់យ៉ាងតិច150លានគឺឃើញថាអ្នកដែលចូលទៅទស្សនាប្រាសាទបុរាណរបស់ខ្មែរនឹងគឺមិនតិចជាង3លានអ្នកទេក្នុងចំណោមទេសចរ75លានហ្នឹងលោកសុនឆៃថ្លែងទៀតថាបញ្ហាដី23ហិកតាដែលអាជ្ញាធរនេះបានរឹបអូសពីប្រជាពលរដ្ឋនិងយកទៅជួលឲ្យក្រុមហ៊ុនរបស់លោកសុកគងរយៈពេល70ឆ្នាំក្នុងទឹកប្រាក់9លានដុល្លារដែលគួរតែអាជ្ញាធរនេះបកស្រាយឲ្យបានច្បាស់លាស់និងពិនិត្យឡើងវិញចំពោះការអនុញ្ញាតឲ្យក្រុមហ៊ុនរបស់លោកសុកគងលក់សម្បត្តិមានការដេញថ្លៃឬទេហើយយកដីឲ្យក្រុមហ៊ុនសង់សន្តាគារនេះមានដំណាភាពនិងបើកចំហឬទេប៉ុន្តែយ៉ាងនេះក្តីលោកជាមយៀបអះអាងថាអាជ្ញាធរបានជួលជាដំណាក់កាលមិនមែន70ឆ្នាំនោះឡើយកាលពីថ្ងៃទី25ខែធ្នូកន្លងទៅអញ្ញាធរអប្សរាបានសរសេរសេចក្តីបំភ្លឺមួយដោយវាយប្រហារទៅលោកសុនឆៃថាបាននិយាយបំភ្លឺមូលបង្កាច់បំភាន់មតិសាធារណជនជាតិនិងអន្តរជាតិឲ្យយល់ច្រឡំទៅលើស្ថាប័នអប្សរានិងរដ្ឋាភិបាលថាជាអ្នកធ្វើឲ្យបាត់បង់ចំណូលជាតិនាងខ្ញុំខែសុនងវត្តឈូអាស៊ីសេរីភ្នំពេញលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វត្តឈូអាស៊ីសេរីពីរដ្ឋធានី Washington
អ្នកវិភាគសង្គមនៅកម្ពុជាអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាតួអង្គសំខាន់មួយនៅក្នុងឆាកនយោបាយនៅកម្ពុជាហើយដែលចេះពូកែប្រើស្នៀតឲ្យដៃគូបកនយោបាយបច្ចេកណបខ្លួនចុកខ្សោយនិងក៏ជាមេដឹកនាំរបស់ពូកែក្នុងការប្រើមធ្យោបាយសម្លុតគម្រាមកំហែងថែមទៀតផងចាលោកនាងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ លោកណានីងអ្នកស្ដាប់ជាទីមេត្រីកិច្ចចរចារវាងកម្មករនិងភាគីរោងចក្រស៊ីម៉ង់ចក្រីទីងក្នុងខេត្តកំពតកាលពីរសៀលថ្ងៃទី31ខែធ្នូលើការទៀមទារបស់កម្មករចំនួន4ចំណុចរួមមានលក្ខខណ្ឌការងារនិងតម្លើងប្រាក់ខែកម្មករបានបញ្ចប់ទៅនៅល្ងាចថ្ងៃដដែលចំពោះលទ្ធផលគឺភាគីរោងចក្របានយល់ព្រមលើចំណុចខ្លះនិងចំណុចខ្លះទៀតត្រូវដោះស្រាយនៅពេលក្រោយបន្តលោកវហាជាតិមានសេចក្តីរាយការណ៍ បន្ទាប់ពីបានបើកកិច្ចប្រជុំចរចាគ្នាអរិយៈពេល2ម៉ោងនៅក្នុងរោងចក្ររួចមកភាគីតំណាងរោងចក្របានយល់ព្រមដោះស្រាយតាមសំណើរបស់កម្មករចំនួន3ចំណុចក្នុងចំណោម4ចំណុចដែលកម្មករបានទាមទារចំណែកភាគីកម្មករក៏សុខចិត្តទទួលយល់ព្រមតាមបដិសន្ធិសំណាងភាគីកម្មករដែលចូលចរចាលោកហេងចិនបានដឹងថាចំណុចទាំង3ដែលភាគីរោងចក្រព្រមតាមសំណើរបស់កម្មករនោះ ទី1ព្រមដំឡើងប្រាក់ខែឲ្យកងសន្តិសុខ9នាក់ក្នុងម្នាក់ម្នាក់10ដុល្លារបន្ថែមប្រាក់ខែចាស់ចំនួន80 ដុល្លារក្នុងពេលដែលកម្មករបានទាមទារដំឡើងប្រាក់ខែឲ្យបុគ្គលិកនិងកម្មករខ្មែរសរុបទាំងអស់ជាង 100 នាក់ទី 2ភាគីរោងចក្របានយល់ព្រមទិញធានារ៉ាប់រងអាយុជីវិតនិងសុខភាព 24 ម៉ោងឲ្យបុគ្គលិកទាំងអស់តាមសំណើរបស់កម្មករនិងចំណុចទី 3ភាគីរោងចក្រយល់ព្រមថានឹងធ្វើយ៉ាងណាឲ្យបុគ្គលិកនិងកម្មករខ្មែរមានសិទ្ធិស្មើភាពគ្នានឹងបុគ្គលិកជនជាតិចិនតាមការតវ៉ារបស់ភាគីកម្មករខ្មែរ ប៉ុន្តែចំណុចទី4ចំពោះការទៀមទាបប្រាក់ដំណាច់ឬក៏ប្រាក់ខែទី13ភាគីរោងចក្រនឹងយកទៅវិភាគសារជាមួយនៅថៅកែនៅស្រុកចិនសិនហើយសូមឲ្យកម្មកររងចាំចម្លើយនេះក្នុងរយៈពេល3សប្តាហ៍ទៀតចំពោះលទ្ធផលនេះលោកហេងចិនបានអះអាងថាលោកនៅមិនទាន់ពេញចិត្តណឡើយទេតែភាគីកម្មករបានយល់ព្រមមកដោះអសន្នសិនហើយកម្មករយល់ព្រមចូលធ្វើការវិញចាប់ពីខែក្រោយនេះតទៅដោយរងចាំមើលថាតើភាគីរោងចក្រ ក្រុមពាក្យសន្យាដែលឬយ៉ាងណាឆ្លើយតបទៅនឹងលទ្ធផលនេះខ្ញុំហើយនិងបុគ្គលិកទាំងអស់គ្នានិងរូបខ្ញុំជាដំណើរនេះខ្ញុំបានយល់ទន់ដែលមានលក្ខខណ្ឌគឺយើងចាំមើលថាតើក្រុមហ៊ុននឹងអនុវត្តទៅតាមអ្វីដែលយើងបានព្រមព្រៀងគ្នាសរសេរជាលាយលក្ខអក្សរឬអត់ក្រុមហ៊ុនក៏អនុវត្តក៏ពួកខ្ញុំនឹងចូលធ្វើការតាមធម្មតាដូចជាមុនវិញប៉ុន្តែប្រសិនបើក្រោយពេលដែលក្រុមហ៊ុនធ្វើកិច្ចសន្យាជាមួយពួក
ចំណែកភិក្ខុដំណើររោងចក្រដែលសូមមិនបញ្ចេញឈ្មោះនិងសូមមិនបញ្ចេញសម្លេងក៏បានបញ្ជាក់ដោយភិក្ខុដំណើររោងចក្រលោកហេងចិនដែរលោកថាភិក្ខុរោងចក្រមិនអាចដំណើរប្រាក់ខែឲ្យកម្មករខ្មែរទាំងអស់បាននៅពេលនេះគឺដោយសារតែទីផ្សារលក់ស៊ីម៉ងត៍របស់ក្រុមហ៊ុនមិនទាន់បានដំណើរការពេញលេញក៏ប៉ុន្តែនៅពេលដែលមានដំណើរការល្អភិក្ខុរោងចក្រនឹងដំណើរប្រាក់ខែឲ្យកម្មករទៅតាមដំណើរការនីមួយៗ ការប្រជុំចរចានេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីកម្មករជិត100នាក់បានតវ៉ាទាមទារលក្ខខណ្ឌការងារចំនួន4ចំណុចដូចជាសុំដំឡើងប្រាក់ខែកម្មករក្រោយធ្វើការឲ្យក្រុមហ៊ុនរយៈពេលមួយឆ្នាំទាមទារប្រាក់ឧបត្ថម្ភថែរក្សាសុខភាពនិងសង្គ្រោះព្យាបាលជំងឺនៅពេលដែលគ្រោះថ្នាក់ពេលបំពេញការងារទាមទារប្រាក់ដំណាច់ឬប្រាក់ខែខែទី13និងទាមទារឲ្យកម្មករបុគ្គលិកផ្នែកមានសិទ្ធិស្មើនឹងបុគ្គលិកជនជាតិចិនដែលធ្វើការនៅក្នុ
ចំណែកនៅខេត្តកំពង់ឆ្នាំងឯណោះវិញប្រជាពលរដ្ឋនៅអាជ្ញាធរមូលដ្ឋានមួយចំនួននៅស្រុកកំពង់ត្រឡាចអះអាងថាបទល្មើសនេសាទឆក់និងដាក់លូស្បៃមុងក្នុងរដូវទឹកស្រកកើនឡើងទ្វេដងនៅឃុំអំពិលទឹកនិងឃុំកំពង់ត្រឡាចអាជ្ញាធរនឹងមន្ត្រីជំនាញជលផលចូលបង្ក្រាបពុំមានប្រសិទ្ធភាពទេហើយពេលខ្លះអ្នកដែលហ៊ានទម្លាយរឿងរ៉ាវបទល្មើសរងនៅការគម្រាមកំហែងទៀតផងលោកចិនជិតថាមានសេចក្តីរាយការណ៍ ក្រុមអ្នកប្រព្រឹត្តបទល្មើសនេសាទបានបដូរទីតាំងរបស់ខ្លួនចូលមកក្នុងទន្លេសាបវិញម្តងបន្ទាប់ពីនេសាទនៅតាមបឹងអូនិងព្រែកកាលពីរដូវវស្សាទឹកឡើងក្រៅពីបទល្មើសដាក់សម្រាប់របាំងសាច់អួនក្រុមពលរដ្ឋអះអាងថានៅភូមិព្រែកកន្លងនិងភូមិកំពង់ក្តារនៃឃុំកំពង់ត្រឡាចដែលជាភូមិ២ក្នុងចំណោម៥ជាប់បឹងទន្លេសាបមានលូស្បៃមុងចំនួន៣៩មាត់ដោយក្នុង១មាត់ៗមានប្រវែង៣០ម៉ែត្រ ពលរដ្ឋម្នាក់រស់នៅឃុំកំពង់ត្រឡាចដែលថ្លែងក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះបញ្ជាក់ថាសកម្មភាពដាក់លូស្បៃមុងមានទាំងយប់ទាំងថ្ងៃចំណែកបទល្មើសឆក់មាននៅពេលយប់លោកថាបទល្មើសចេះតែបន្តកើនឡើងខណៈអាជ្ញាធរចុះបង្ក្រាបជួនកាលឃើញមានបទល្មើសជួនកាលអត់
ប្រមាណអ្នកគប់ខាត់យកប្រាក់និងប្រាប់តំណែងដល់ជនល្មើសពេលចោះបង្ក្រាបម្ដងម្ដង ឥឡូវហ្នឹងបាក់អីនៅតាមតលេគេមានគំនុំគុំគួននៃយើងដែរអ្នករីការឬអីចឹងណាប៉ុន្តែនៅក្នុងភូមិមានសហគមន៍គ្រប់គ្រងអីចឹងដែរបងប៉ុន្តែអ្នកដែលធ្វើការនឹងបង្យ៉ាងមិនខ្លផលអីទីតាំងត្រូវបង្ក្រាបដែរប៉ុន្តែខ្ញុំតែមានមន្តហើយដែរឡាដែរឃើញថាបង្ក្រាបបាត់អស់ទៅឆ្លើយតបបញ្ហានេះនាយខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ឆ្នាំងលោកសេងប៊ុនឈឿនថ្លែងថាថ្មីៗនេះ លោកទទួលព័ត៌មានថាមានបទល្មើសឆក់ច្រើននៅតំបន់នោះមែនហើយលោកនឹងមានវិធានការចោះបង្ក្រាបក្នុងពេលឆាប់ៗចំពោះករណីបង្ក្រាបបទល្មើសនេះសាទមិនចេះអស់ឬពុំមានប្រសិទ្ធភាពនោះត្រូវលោកឆ្លើយតបថាបញ្ហានេះគឺជាការទទួលខុសត្រូវរួមចាប់តាំងពីអាជ្ញាធរខេត្តរហូតដល់ឃុំនិងមន្ត្រីជំនាញជលផល លោកបន្តថាប្រសិនបើមានអាជ្ញាធរមូលដ្ឋាននិយាយថាបទល្មើសបង្ក្រាបកាន់តែកើនឡើងនោះគឺជាការមិនទទួលខុសត្រូវលើការងាររបស់អាជ្ញាធររូបនោះ ខេត្តអញ្ចឹងមានស្រុកមានឃុំមានអាជ្ញាធរដែរនេះរួមសហការគ្នាមិនមែនចូលអល់មកឲ្យខុសថាជលផលព្រោះជលផលមានគ្នាទីណាបាទចាំខ្ញុំឲ្យជាកិច្ចការមើលប៉ុន្តែខ្ញុំជួយស្គាល់ថាឆក់គឺកើតមានចំណែកមន្ត្រីសម្របសម្រួលសហគមន៍ប្រចាំខេត្តកំពង់ឆ្នាំងនិងបាត់ដំបងនៃអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលអ្នកស្រីនូសរឹមថ្លែងថាការងារចោះបង្ក្រាបបទល្មើសបច្ចុប្បន្នដូចជាវេចចោដូចឆ្នោះដែរពីព្រោះការអនុវ
ការអនុវត្តច្បាប់តឹងរ៉ឹងនិងមានការចូលរួមពីអ្នកពាក់ព័ន្ធ ពីមួយចាប់បានហើយគាត់លែងទៅវិញឬគាត់អត់ពីនៃទទួលតួនឲ្យធ្ងន់ទៅលើជនល្មើសនឹងអញ្ចឹងណាអញ្ចឹងគ្រាន់តែចុកបន្តែការអនុវត្តច្បាប់របស់អ្នកពាក់ព័ន្ធមួយចំនួនតែមានកម្រិតទៀតនៅឡើយក្រុមពលរដ្ឋនៅអាជ្ញាធរមូលដ្ឋាននៅស្រុកកំពង់ត្រឡាចបញ្ជាក់ថាបច្ចុប្បន្នមានអ្នករត់ការឬដើរយកលុយពីអ្នកប្រព្រឹត្តបទល្មើសម្នាក់ឈ្មោះសេនយូដោយក្នុងមួយមាត់លូស្បៃមុងយក គេយកពាក់កណ្ដាលសិនគឺ15ម៉ឺនរៀលវិទ្យុអាស៊ីសេរីមិនអាចរកប្រភពតាក់ទងលោកសេនយូដើម្បីបំភ្លឺតបចំពោះការចោទប្រកាន់នេះបានទេនៅថ្ងៃទី30ខែធ្នូកាលពីឆ្នាំ2013មានប៉ូលីសប៉ោះឃុំកំពង់ត្រឡាចចំនួន2នាក់បានស្លាប់នៅក្នុងបេសកកម្មបង្ក្រាបបទល្មើសឆក់ពេលយប់ក្នុងទឹកដីរបស់ខ្លួនហើយបានបើកបាឡាជ័ររឺទូកស្មាច់ដេញតាមជនល្មើសរហូតដល់ភូមិបៃចានៃឃុំអំពិលទឹកស្រុកកំពង់ត្រឡាចក៏កើតមានហេតុ
ើយរហូតមកដល់បច្ចុប្បន្នខ្ញុំបាទចិនជេថាវត្ថុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងពីខេត្តក្រចេះអណោះវិញវេទិកាសាធារណៈរបស់ក្រុមប្រឹក្សាខេត្តកាលពីព្រឹកម្សិលមិញដែលរៀបចំឡើងក្នុងគោលបំណងរកដំណោះស្រាយចំពោះបញ្ហាធំធំជូនសហគមន៍នោះបានលើកឡើងអំពីបញ្ហាដីធ្លីដែរប៉ុន្តែมันបានបង្ហាញអំពីដំណោះស្រាយក្រុមប្រជាពលរដ្ឋសម្ដែងការខកចិត្តចំពោះវេទិកានេះលោកប្រាជ្ញរីកាការលើកឡើងរបស់ពលរដ្ឋតកតងគ្មីងចំនួនបាត់ល្មើសនេសាទនិងសុំបន្ថែមថាវិការដើម្បីសងសាងផ្លូវត្រូវបានសមាជិកក្រុមប្រឹក្សាខេត្តនិងអាជ្ញាធរខេត្តក្រចេះអះអាងថានឹងអន្តរាគមន៍ភ្លាមៗប៉ុន្តែវិវាទដីធ្លីដែលកំពុងកើតឡើងស្ទើរគ្រប់ទីកន្លែងក្នុងខេត្តរាល់សំណើរបស់ពលរដ្ឋមិនត្រូវបានអាជ្ញាធរឆ្លើយចំសំណួរឬផ្ដល់ចម្លើយឲ្យពលរដ្ឋស្ងប់ចិត្តនៅឡើយទេតំណាងពលរដ្ឋ31គ្រួសារមានបញ្ហាដីធ្លីមកពីស្រុកឆ្លងលោកស្រីយូសាអែមលើកឡើងថាអញ្ញាធរបានយកពលរដ្ឋចំនួន72គ្រួសារទៅរស់នៅលើទំហំដី70ហិកតាដែលពលរដ្ឋជាង30គ្រួសារកំពុងរស់នៅស្រាប់ដូច្នេះលោកស្រីសូមឲ្យក្រុមប្រឹក្សាអន្តរាគមន៍លើរឿងនេះលោកស្រីថានៅពេលដែលក្រុមពលរដ្ឋ72គ្រួសារចូលរស់នៅចំនួនដីធ្លីតែងកាត់ឡើងរវាងពលរដ្ឋនិងពលរដ្ឋរហូតមានចំនួនឡើងដល់តុលាការថែមទៀតផងសូមសំណើដល់លោកប្រធានក្រុមប្រឹក្សាខេត្តជួយអន្តរាគមន៍ដល់រៀងខ្ញុំ31គ្រួសារបានរស់នៅលើដីកំពុងអាស្រ័យផលហើយសូមឲ្យអាជ្ញាធរខេត្តដកប្រជាពលរដ្ឋ72គូសាដែលរស់នៅលើដីរៀងខ្ញុំនេះឲ្យចេញពីលើដីពួកខ្ញុំផងពួកគាត់មកត្រូវពួកខ្ញុំរស់នៅពីមុនបានអាស្រ័យផលរួចទៅហើយតំណាងពលរដ្ឋលើកសំណួរសំណូមពរនិងសូមអន្តរាគមន៍ក្នុងចំណោមពលរដ្ឋចូលរួមជាង300នាក់ក្នុងវេទិកានេះភាគច្រើនលើកឡើងពីបញ្ហាដីធ្លីដែលពួកគេកំពុងមានចំនួនជាមួយក្រុមហ៊ុនអភិវឌ្ឍអាជ្ញាធរព្រមទាំងពលរដ្ឋនិងពលរដ្ឋចំណែកលោកស្រីញឹបសៀនមានបញ្ហាដីធ្លីជាមួយក្រុមហ៊ុនចំការកៅស៊ូមួយនិយាយថាលោកស្រីមកថ្ងៃនេះដើម្បីចង់ឲ្យអាជ្ញាធរថ្នាក់លើបានដឹងពីបញ្ហាចំនួនដីធ្លីរបស់លោកស្រីលោកស្រីញឹបសៀនប្រាប់ថាលោកស្រីមានចំនួនតិចតួចណាស់ថាក្រុមប្រឹក្សាខេត្ត
អាចដោះស្រាយបញ្ហាលោកស្រីបានបាទជំនឿហ្នឹងវាតិចតួចណាចាជំនឿវាតិចតួចតែតែកៃមកហ្នឹងត្រូវតែដាក់ត្រូវតែនិយាយមិនចឹងខេតមកបានជំនឿតិចមកពីខ្ញុំដាក់វាច្រើនដងហើយអត់មានដោះស្រាយឲ្យចាហ្នឹងបានថាមានជំនឿតិចតែវេទិកាសាធារណៈហ្នឹងយើងមិនមានតែខេតមានទាំងឯដល់មកទៀតបានជាបងមកហ្នឹងណាតាមការថ្លែងឲ្យដឹងពីក្រុមប្រឹក្សាខេត្តក្រចេះការធ្វើវេទិការបស់ខ្លួនគឺធ្វើនៅគ្រប់ស្រុកទូទាំងខេត្តក្រចេះ ដើម្បីផ្សព្វផ្សាយពីការងាររបស់ខ្លួននិងទទួលនៅសំណើរបស់ពលរដ្ឋប៉ុន្តែស្ថាប័នមួយនេះមិនបានអះអាងថាគ្រប់បញ្ហារបស់ពលរដ្ឋត្រូវបានដោះស្រាយទាំងស្រុងនោះឡើយយ៉ាងណាក៏ដោយប្រធានក្រុមប្រឹក្សាខេត្តក្រចេះលោកនូភឿងថ្លែងឲ្យដឹងថាវេទិកានេះមានរយៈពេលខ្លីដូច្នេះមិនអាចដោះស្រាយបញ្ហាភ្លាមៗជូនពលរដ្ឋទាំងអស់បានទេទោះយ៉ាងណាក៏ដោយលោកសន្យាថារាល់បញ្ហារបស់ពលរដ្ឋដែលលើកឡើងនេះក្រុមប្រឹក
ជាដោះស្រាយបានទេស្នាមបក្រត់ច្រើនណាស់ដែលយើងបានប្រមូលយកទៅហើយយើងនឹងយកទៅពិនិត្យពិចារណានឹងប្រកាសដោះស្រាយជាបន្តបន្ទាប់ហើយជាពិសេសតើទៅនឹងជំនាញហើយដោយលេខចំពោះស្ថាប័នដែលមានការពាក់ព័ន្ធបានធ្វើការបកស្រាយបំភ្លឺឬហើយចំពោះជំនុំពួរបោះបងប្អូន បើទោះជាវេទិកាក្រុមប្រឹក្សាខេត្តបាក់សិតឲ្យពលរដ្ឋលើកឡើងនៅបញ្ហារបស់ខ្លួនក្តីប៉ុន្តែដំណោះស្រាយដែលសមាជិកក្រុមប្រឹក្សាបានបញ្ជាក់ជូនពលរដ្ឋពុំបានធ្វើឲ្យពួកគេស្ងប់ចិត្តនោះទេខ្ញុំប្រជាវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តក្រចេះដំណឹងដាច់ដឡៃមួយទៀតនៅខេត្តព្រៃវែងក្រុមអាជីវករលក់ដូរនៅក្នុងផ្សារអណ្ដើកមួយចំនួនចាប់ផ្ដើមលក់ដូរខ្លះវិញហើយបន្ទាប់ពីអគ្គីភ័យបាន
ដែលឆេះអស់នេះឡើងវិញចំណែកឯអភិបាលខេត្តថ្លែងថាក្រុមអ្នកជំនាញកំពុងតែពិភាក្សានិងសិក្សាលម្អិតដើម្បីសាងសង់ផ្សារមួយនេះលោកមុំសុផុនមានសេចក្តីរាយការណ៍ក្រុមអាជីវករនៅផ្សារកណ្ដាលស្រុកកំពង់ត្របែកខេត្តព្រៃវែងកំពុងតែត្អូញត្អែរពីការប្រឈមមុខនឹងការខ្វះខាតដោយសារតែបាត់បង់ចំណូលក្រោយពេលដែលផ្សារកណ្ដាលត្រូវភ្លើងឆេះតាំងពីចុងខែវិច្ឆិកាឆ្នាំ 2014កន្លងមកនេះ ក្រុមអាជីវករបានថ្លែងថាពួកគាត់ជួបការលំបាកហើយត្រូវបាត់បង់ចំណូលប្រហែលជា70ទៅ80%ក្រោយពេលដែលមិនមានកន្លែងលក់ដូរនៅក្នុងផ្សារលោកនៅមៀងអាជីវករផ្សារកណ្ដាលបានថ្លែងសុំឲ្យអាជ្ញាធរមានផែនការសាងសង់ផ្សារឲ្យបានលឿនបន្តិចដើម្បីសម្រួលដល់ការលក់ដូររបស់អាជីវករនិងសម្រួលដល់ប្រជាពលរដ្ឋដែលនៅក្បែរនោះក្នុងការចុះឡើងមកផ្សារផង បាទបន្តពីឆែកទៅអាជីវករដែលឆែកទៅមកដល់រុករៀបតែមានហ្នឹងតាមសម្ញាតផ្ទះគេតាមសម្ញាតផ្សារផ្សាកំពីលួងបងអីបានខ្ញុំលក់គ្រឿងផ្ទះទាំងក្របមកត្រួសតោតាជាខ្ទង់មកនៅឡានហ្នឹងបងមានតែបងគាត់ដល់បងជាបង្ហាញតិចតិចជួយហ្នឹងដាក់លក់ហើយយកលុយតិចតិចជួយយកមកដាក់តាមអំលក់តិចតិចទៅហើយខ្ញុំដល់ជីវភាពផងបាទហើយសម្ញាតផ្ទះទៀតដែរហ្នឹងបើយកអត់មានកន្លែងទីតាំងទេបើនៅទីកន្លោផ្ទះផងឡើយមកដល់លុយដល់ដ
ដែលមានចំនួនជាង 1000 ដុល្លារសហរដ្ឋអាមេរិកប្រធានភិសីផ្សារក៏អណ្ដើកលោកប៊ូសាខឿនបានថ្លែងថាលោកមិនបានទារថ្លៃភិសីផ្សារចាប់តាំងពីផ្សារត្រូវភ្លើងឆេះមកនោះដោយឃើញអាជីវករត្រូវខាត់បងហើយខ្លះដាក់លក់តាមសម្យ៉ាផ្ទះគេឬបោះតង់លក់បណ្ដោះអាសន្នជាដើមនោះអាជីវករនឹងគាត់រាល់ថ្ងៃគាត់ថាគាត់ចាំធ្វើហើយគាត់មិនព្រមទេឥឡូវគាត់ដាក់ឈប់ដាក់ឆាប់លក់ទិញទិញទិញទួយត្រឹមបានចាំឆ្នាំតាប្រដាច់គាត់មិនឲ្យគាត់លក់ទិញទិញទិញគាត់ថាគាត់ម
ខេត្តព្រៃវែងលោកហាសរ៉េតបានថ្លែងថាក្រុមអាជ្ញាធរពាក់ព័ន្ធកំពុងតែរៀបចំប្លង់ផ្សារនិងជជែកជាមួយនឹងក្រុមអាជីវករពីទីតាំងតូបរបស់ខ្លួនហើយអាជ្ញាធរក៏ជំរុញឲ្យមានការសាងសង់នោះឲ្យបានលឿនដែរ ដែលផ្សារនោះគឺកំពុងគិតគូរហើយមិនទាន់កំណត់ដល់ពេលណាតែគេកំពុងគូរប្លង់បាទវាដើម្បីណែកុំឲ្យដល់ពេលសាងសង់ទៅជាពលរដ្ឋយើងទៅតាមទីតាំងអញ្ចឹងយើងឲ្យឯកភាពនេះហើយថាបោះគាត់នៅត្រង់ណាត្រង់ណាឲ្យឯកភាពនេះហើយតែមានចាប់ដើមគឺសំខាន់នៅលើហ្នឹងទេបើតើយើងធ្វើហ្នឹងមិនទាន់ហើយបើតើឯកភាពនេះយើងចាប់ដើមក៏ជួបការលំបាកដែរព្រោះធម្មតាយើងធ្វើប្លង់បាទ លោកបានថ្លែងបន្តថាអាជ្ញាធរនឹងសង់ដំបូលរួមសម្រាប់អាជីវករទាំងនោះក៏ប៉ុន្តែមិនទាន់អាចប៉ាន់ប្រមាណថានឹងត្រូវចំណាយប្រាក់ចំនួនប៉ុន្មានឬការសាងសង់នោះនៅឡើយទេដោយរងចាំសិក្សាប្លង់សិនខ្ញុំមុំសុផុនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែង
លោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបជូនដោយខ្ញុំបាទតាំងសារ៉ាដាសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងជាបន្តទៅទៀតនៅពេលបន្តិចទៅនេះ ចารย์លោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីសារនយោបាយឆ្លើយឆ្លងរបស់មេដឹកនាំគណៈបកនយោបាយទាំងពីរក្នុងឆ្នាំ2014សារជូនពររបស់ប្រជាពលរដ្ឋខ្មែរនិងប្រសង់នៅក្នុងប្រទេសនិងក្រៅប្រទេសក្នុងឱកាសបុណ្យឆ្នាំថ្មីឆ្នាំសកល จากการตุลาในการฉลองเรียบด้าในโรคเอดในภูมิรกาคุมรกาฟรกสังกายขาดบัตรดำบองให้ได้จองกรรมวิธีลูกนั้นนังบานสดับปอนมีนบรรจับสมเชิญลูกนั้นนิงกัญญาสดับสกเรกาแตงนี้เชียบมันตอบมันตอบด้วยเมตรัย ចលនានាងជាទីមេត្រីអ្នកវិភាននយោបាយនៅក្នុងប្រទេសកម្ពុជាមើលឃើញថាមេដឹកនាំជាន់ខ្ពស់របស់គណៈបកនយោបាយដែលឆ្នោតក្នុងអាណត្តិទី5នេះបានប្រើប្រាស់សម្ដីរបស់ខ្លួនវាយប្រហារគ្នាទៅវិញទៅមកដោយមិនសំចៃមាត់ គឺដើម្បីធ្វើជាដើមទុនក្នុងការដណ្ដើមប្រជាប្រិយភាពឬសម្រាប់ឆ្នោតពីប្រជាប្រដ្ឋម្ចាស់ឆ្នោតចាសសារពិសេសទាំងនោះចាប់ផ្ដើមមានជាហោហែនៅមុននឹងនៅក្រោយការបោះឆ្នោតតួអង្គសំខាន់មួយនៅក្នុងឆាកនយោបាយកម្ពុជាគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេមើលឃើញថាក្រៅតែពីមេដឹកនាំចេះប្រើស្នៀតឲ្យដៃគូបកនយោបាយប្រកួតប្រជែងរបស់ខ្លួនចុកខ្សោយនោះលោកក៏ជាមេដឹកនាំដ៏ពូកែក្នុងការប្រើមធ្យោបាយសម្
បណ្ឌិតវិទ្យាសាស្ត្រនយោបាយនិងជាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិផងលោករស់សាវុធយល់ថាកម្ដៅផ្នែកនយោបាយនៅតែមិនថមថយឡើយបើទោះជាគណៈបកនយោបាយដែលមានសម្លេងឆ្នោតដល់លើសលុកទាំង២នៅក្នុងអាណត្តិទី៥នេះបានប្រកាសស្មើគ្នាចូលអង្គុយនៅក្នុងរដ្ឋសភាដើម្បីធ្វើកិច្ចការដែលរៀងៗខ្លួនដោយសន្តិបានអាហាងថា ធ្វើដើម្បីប្រតិជាតិនិងប្រជាពលរដ្ឋហើយក៏ដោយចុះយើងសង្កេតមើលថាការពីមេដឹកនាំមិនទាន់ត្រូវគ្នាចូលសភាគឺការប្រើអាមឹងដោយរាប់តាំងពីប្រធានគណៈបកឡើងទៅអញ្ចឹងកាលណាប្រើអាមឹងអញ្ញែងឬក៏ពាក្យអសុរសណាមួយគឺជាកំហុសឆ្គងធ្ងន់ណាស់សម្រាប់មេដឹកនាំគេនៅចាំបានថាក្រោយការបោះឆ្នោតសកលការពីថ្ងៃទី២៨ខែកក្កដាឆ្នាំ២០១៣រួច គណៈបក្សសង្គ្រោះជាតិបានប្រកាសជំហរធ្វើពហិការមិនទទួលស្គាល់លទ្ធផលឆ្នោតភ្លាមដែរនៅពេលនោះអ្នកគ្រប់គ្រងរដ្ឋមើលអ្នកបានក្រោកឡើងប្រឆាំងនឹងលទ្ធផលឆ្នោតស្ទើរនៅទូទាំងប្រទេសកាលពីថ្ងៃទី18ខែមករាឆ្នាំ2014អនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាមានប្រសាសន៍បែបចំអកនៅក្នុងនាមទីវេទិកានៃសារព័ត៌មានអាស៊ីសេរីថាលោកហ៊ុនសែនកំពុងតែភ័យខ្លាចខ្លាហើយបានជាលោកចេះតែនិយាយខុសទៅខុសទៅដូច្នេ
ប្រឆាំងនឹងអ្នករិះគន់លោកដែលចង់ប្រើប្រាស់រដ្ឋធម្មនុញ្ញធ្វើជាឧបករណ៍នយោបាយដើម្បីទាមទារឲ្យលោកចោះចេញពីតំណែងយ៉ាងណាការតវ៉ាប្រឆាំងលទ្ធផលឆ្នោតបានជាប់គាំងស្ទើរពេញមួយឆ្នាំទម្រាំអ្នកនយោបាយទាំងពីរស្រុះស្រុះគ្នាបើកផ្លូវចរចាដើម្បីទម្លាយភាពជាប់គាំងផ្នែកនយោបាយនេះ កាលពីដើមឆ្នាំ2004សារដែលពេញនិយមបំផុតសម្រាប់អ្នកតវ៉ាគាំទ្របពប្រឆាំងកាលនោះគឺលោកហ៊ុនសែនអើយចោះចេញទៅភ្លាមៗក្រោយពីស្ថានភាពនយោបាយហាក់អាប់អួរទៅសាលារាជធានីភ្នំពេញក៏បានចេញបំរាមប្រឆាំងការប្រមូលផ្តុំភ្លាមដែរមិនអោយលើសពី10នាក់ក្រោយមកលោកហ៊ុនសែនបានប្រកាសលុបបំរាមនេះវិញបន្ទាប់ពីមានការរិះគន់ធ្ងន់ធ្ងរពីបណ្ដាប្រទេសមហាអំណាចផ្នែកប្រជាធិបតេយ្យមួយចំនួន ក្នុងន័យនេះលោកនាយករដ្ឋមន្ត្រីថែមទាំងបានអះអាងថាលោកនឹងបើកចំហមានការបញ្ចេញមតិដោយសេរីនិងធ្វើបាតុកម្មដោយសន្តិវិធីឆ្លៀតយកឱកាសនេះលោកហ៊ុនសែនក៏បានព្រមមានព្រៀងវិញដែរថាបើមានបាតុកម្មប្រឆាំងលោកក៏អំពាវនាវឱ្យមានបាតុកម្មតបស្របវិញដែរការប្រកាសចំហដូចនេះរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងកាលពីថ្ងៃទី25ខែកុម្ភៈទន្ទឹមនឹងនេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានព្រមមានធ្ងន់ធ្ងរមិនចំឈ្មោះដែរប្រឆាំងមនុស្សមីក្រមដែលលោកហៅថាក្រមប្រទេសកេរិយាប៉ុនប៉ងយកប្រទេសកម្ពុជាធ្វើជាចំណាប់ខ្មាំងកាលពីថ្ងៃទី10ខែកុម្ភៈក្នុងពេលជាមួយគ្នានោះដែរឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់វិញ
ចោទថាបកប្រឆាំងចង់អូសទាញការគាំទ្រពីកងទ័ពដើម្បីដូររដ្ឋាភិបាលការថ្លែងបែបនេះរបស់លោកទាបាញ់ធ្វើឡើងក្នុងពិធីបំពាក់ឋានន្តរៈស័ក្តិនាយឧត្តមសេនីយ៍ផ្កាយ 4 ខែកុម្ភៈនៅក្រសួងការពារជាតិចាត់ទុកថាអ្នកដែលទៅហ៊ាននោះគឺថាជាអ្នកគ្រប់គ្រងគេគឺខ្លាំងណាស់រហូតដល់មានការចាត់តាំងមួយចំនួនដំបងយើងឃើញណាអូយ៉ាកាន់ការកាន់អីទៅជូនពជូនឲ្យទៅហ៊ានឲ្យណាឲ្យណីសពរឿងសពបែបយ៉ាងអស់ធ្វើបានទៅយំទៅស្រែកជាណានៅមុខនឹងគឺថាសពរឿងរបស់គេគឺជារឿងដែលហៅថាគេធ្វើដល់ជាក់ដែរមកគេធ្វើឲ្យសម្លាប់បាននឹងហេតុការណ៍របស់គេគឺតូចដល់ប្រមាណ នីយកាយមីនីកំដៅនយោបាយបានស្ទុះឡើងមួយកម្រិតទៀតបន្ថែមលើសកម្មភាពតវ៉ាដែលកំពុងតែរំខានដើម្បីឲ្យមានការផ្លាស់ប្ដូរស្ថានភាពដែលចេះតែបន្តរុញច្រានអាចនឹងផ្ទុះទៅជាហិង្សានេះគឺនៅបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិប្រកាសថាខ្លួននឹងធ្វើសម័យដល់ធំប្រចាំឆ្នាំនៅចុងខែមីនានៅមុនពេលសម័យគណៈបក្សប្រឆាំងចាប់ផ្ដើមបួនថ្ងៃមុនពលគឺការពីថ្ងៃទី 22 មីនាលោកហ៊ុនសែនបានព្រមានប្រើច្បាប់របស់ប្រទេសដ
លោកខុនសានបញ្ជាក់ថាលោកនឹងមិនខ្វល់អ្វីទាំងអស់ក៏រាល់តែពីការធ្វើឲ្យមានការរស់នៅរបស់ពលរដ្ឋមានភាពប្រសើរឡើងនិងរដ្ឋាភិបាលនៅដំណើរការធម្មតាចំពោះកម្មកករោងចក្រកាត់ដេរមន្ត្រីរាជការនិងសាសានុសិស្សអានឹងក៏ដែរបញ្ជាក់ថាខណ្ឌតៃយោមទៅមិនថយនៅត្រឹមកម្រិតថាបើធំប៉ុណ្ណឹងហើយប៉ុណ្ណឹងដល់គ្នាទៅគេថាខ្ញុំមិនផ្លែផ្កាចុងក្រោយទៀតព្រោះឥឡូវលើគេថាអីមហាអីទៀតហើយ បន្ទាប់ពីនយោបាយជាន់ខ្ពស់ទាំងពីគណៈបកប្រមានតែរៀងៗខ្លួនថាអាចនឹងបិទផ្លូវចរចាដើម្បីបញ្ចប់វិបត្តិនយោបាយនោះក៏នៅមានយន្តការផ្សេងទៀតដែលមិនធ្វើឲ្យដំណើរការនយោបាយរាំងស្ទះឡើយពលគឺគណៈកម្មការជំនាញរបស់គណៈបកទាំងពីរនៅតែបន្តរោគច្រកចេញដដែលកាលពីថ្ងៃទី 23 ខែមេសាលោកកឹមសុខាប្រកាសខ្លួននិងបន្តការចរចាជាមួយគណៈបកប្រជាជនកម្ពុជាថ្នាក់បច្ចេកទេសបន្តទៀតចំពោះលោកហ៊ុនតែនវិញ ថ្លែងការណ៍ពីថ្ងៃទី 10 មេសាថាការចរចាបញ្ចប់ភាពជាប់គាំងផ្នែកនយោបាយស្ថិតនៅលើលោកកឹមសុខាក៏រ៉ាវពីនេះវិញលោកហេងសំរិនប្រធានរដ្ឋសភាចោទប្រកាន់បកប្រឆាំងថាចង់ប្រើប្រាស់កម្លាំងប្រជាជនមកផ្ដួលរំលំរដ្ឋាភិបាលការអះអាងដូចនេះរបស់លោកហេងសំរិនធ្វើឡើងកាលពីថ្ងៃទី 28 ខែមិថុនាក្នុងពេលលោកចូលរួមគម្របខួបភក 63 ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជា ការនោះលោកចោទប្រកាន់ថាគណៈបកនេះនឹងមកចាត់ឋានមួយចំនួនបានប្រើពាក្យប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយកុហកប្រជាពលរដ្ឋក្នុងបំណងប្រើអំណាចប្រជាជន ដើម្បីផ្ដួលរំលំគណៈបកប្រជាជនកម្ពុជាទៀតផងកំណត់ត្រាដែលនឹងអាចទទួលបានគឺទៅតែផ្នែកលើមូលដ្ឋានរដ្ឋធម្មនុញ្ញលទ្ធផលនៃការបោះឆ្នោតហើយមិននាំប្រទេសជាតិទៅរកភាពជាប់គាំងខាងនយោបាយចំណែកលោកហ៊ុនសែនវិញបានព្រមមានការពីថ្ងៃទី 30 ខែមិថុនាថាលោកនឹងមិនអត់ទោសឲ្យឡើយអ្នកដែលធ្វើឲ្យកម្ពុជាបែកបាក់សាមគ្គីដោយលោកចាត់ទុកថាអ្នកនោះគឺជាអក្រិតជន ដោយការទៀមទាលក្ខខណ្ឌមួយចំនួនរបស់គណៈបកសង្គ្រោះជាតិហាក់មិនទទួលបានលទ្ធផលដូចជាទៀមទាបោះឆ្នោតមុនអាណត្តិជាដើមនោះប៉ុន្តែរឿងនេះត្រូវបានគណៈបកកណ្ដាលអំណាចហាក់ប្រងើយកន្តើយហើយជំរឿចុងក្រោយរបស់គណៈបកសង្គ្រោះជាតិបដូរប្រាជ្ញាដាច់ខាតលើរឿងការកែតម្រង់គោចរបបវិញម្ដងនៅដើមខែកក្កដាប្រមុខរដ្ឋាភិបាលបរតកម្មភ្លាមៗបន្ទាប់ពីគណៈបកប្រឆាំងនឹងក្រុមអ្នកវិភាក ទៀមទាឲ្យជ្រើសរើសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយការបោះឆ្នោតយកសម្លេងពី 2/3 នៃសមាជិកសភាលោកហ៊ុនសែនចាត់ទុកថាការអនុវត្តបែបនេះគឺជាទស្សនៈដែលនឹងឈានទៅបញ្ចប់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការចូលកាន់តំណែងជាមន្ត្រីជាន់ខ្ពស់នៃរដ្ឋសភារបស់លោកកឹមសុខាមិនសឹងតែបានកដៅគូនៅឡើយផងលោកត្រូវបានលោកហ៊ុនសែនប្រមានបោះឆ្នោតទម្លាក់ចេញពីតំណែងកាលពីថ្ងៃទី 9 ខែកញ្ញាពីអនុប្រធានទី 1នៃរដ្ឋសភាការថ្លែងនេះជាការឆ្លើយតបទៅនឹងប្រសាសន៍របស់លោកកឹមសុខាដែលថ្លែងទៅកាន់អគ្គមន្ត្រីថានឹងប្រើប្រាស់យន្តការសភាដើម្បីដោះហូតតំណែងរដ្ឋមន្ត្រីណាដែលប្រព្រឹត្តអំពើពុករលួយនាយករដ្ឋមន្ត្រីលោកហ៊ុនសែនហៅសម្ដីរបស់អនុប្រធានទី 1រដ្ឋសភាលោកកឹមសុខាទៅនឹងការប្រើកំភ្លើងធំដែលបាញ់ប្លង់ដាក់បញ្ជាទេវតារបស់គណៈបកប្រជាជនកម្ពុជាលោកស្នើឲ្យបកប្រឆាំងផ្អាកបាញ
លោកនឹងតបវិញដោយមិនសំចៃដៃឡើយលោកហ៊ុនសែនថ្លែងចំអកថាអនុប្រធានទីមួយរដ្ឋសភាចូលកាន់តំណែងមិនបានប៉ុន្មានផងក៏ស្រាប់តែឡើងដៃហើយបាញ់មិនឈប់ដោយឡែកលោកកម្មសខាឆ្លើយតបវិញភ្លាមដែរថា
ច្បាប់របស់គណៈបព្វជិជនកម្ពុជាពិតជាអាចបោះឆ្នោតទម្លាក់រូបលោកចេញពីដំណែងមែនប៉ុន្តែលោកហ៊ុនសែនក៏ត្រូវគិតផងថាខ្លួនចង់បន្តការពារមន្ត្រីពុករលួយឬយ៉ាងណាបើទោះជាលោកកម្មសខាខ្លួនឯងត្រូវរងការគំរាមជាច្រើនលើកច្រើនសាររហូតការពារដើមឆ្នាំ2014លោកត្រូវបានកម្លាំងយោធានិងមនុស្សជាច្រើនក្រុមឡោមព័ទ្ធក្នុងបំណងរារាំងការជួបជុំក្នុងខេត្តកំពង់ចាមក្តីក៏លោកកម្មសខាបានប្រើប្រាស់សិទ្ធិវាយបកដៃគូប្រជែងរបស់
ngai porop khuob leuk ti 23 nai kaich prom prieng ti krong Paris srei pi Kampuchea khnom pariven ti sanaka kanapa sangkruh chiet lok kam sakha ban promien pak kan amnaich oy triem khluon thveu che pak prachang oy hai teu lok bonto tha doy sa kanapa prachichon Kampuchea ban phchiem mdon ti 2 dong dambei lop bombat kaich prom prieng santithiep ti krong Paris thngai 23 dollar ko pontai lok khun san bai chi phchiem leuk stuoy thngai 7 makara តាមដឹងសង្គ្រាមអីសង្គ្រាមបន្តតាមទីបោះប្រជារាស្រ្តក៏របស់កសិករកាលពីថ្ងៃទី4ខែធ្នូកន្លងទៅថ្មីថ្មីនេះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានទៅថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិឲ្យបញ្ឈប់ការរិះគន់រដ្ឋាភិបាលនៅទីសាធារណៈផ្ទុយមកវិញគូប្រើប្រាស់យន្តការពិភាក្សានៅរដ្ឋសភាដោយប្រកាន់យកបបធម៌សន្តិនិកដោយសន្តិវិធីទើបជាការប្រសើរខ្ញុំមមនីរដ្ឋវជាអាស៊ីសេរីភ្នំពេញ ស្នាប់ជាទីមេត្រីក្នុងឱកាសអបអរសាទរបុណ្យចូលឆ្នាំសកលឆ្នាំ2015នេះមានប្រជាប្រដ្ឋខ្មែរនិងប្រសង់ទាំងនៅក្នុងនិងក្រៅប្រទេសសូមផ្ញើសារជូនពរជ័យតាមវត្ថុអសីសរីដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ហើយនឹងបួងសួងសូមឲ្យប្រទេសកម្ពុជាទទួលបាននូវសុខសន្តិភាពសុវត្ថិភាពនិងវឌ្ឍនភាព ជូនពរទៅបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាយើងនិងជាពិសេសបងប្អូនស្ត្រីសូមឲ្យឆ្នាំថ្មីមកមកតែត្រីជាប់ដៃនិងសកម្មគោជូនបងប្អូនទាំងអស់ក្នុងជីវិតគ្រួសារក្នុងជីវិតផ្ទាល់ខ្លួនក៏ដូចក្នុងជីវិតសង្គមចាស់ព្រមទាំងឆ្នាំថ្មីនេះមកមកតែវឌ្ឍនភាពនិងជីវភាពរស់នៅកាន់តែកើនឡើងជូនបងប្អូនប្រជាពលរដ្ឋហើយសូមឲ្យប្រទេសកម្ពុជាយើង សុខសន្តិភាពនិងភាពរុងរឿងសូមអរគុណចា៎បាទយើងមកស្គាល់បញ្ញានិយោរបស់គណៈកម្មការអាមេរិកាបោះឆ្នោតដោយប្រយុទ្ធផលហើយកាត់តែកុងក្រែសរួមជួយពលដល់លោកស្រីទាំងអស់ជាពិសេសជាតិផ្ដល់ខ្មែរទាំងមូលឲ្យបានសុខភាពល្អជោគជ័យក្នុងការងារនៅក្នុងចូលឆ្នាំថ្មីឆ្នាំតកល ហើយខ្ញុំជាចាក់សុភាពនាយកកាត់បាត់នៅជាលោកសិទ្ធិនៅកម្ពុជាជាតំចូលរួមអបអរតាតើដល់ប្រជាពលរដ្ឋទាំងអស់នៅលោកពិភពលោកអាចជាសេះពលរដ្ឋខ្មែរទាំងនៅក្នុងហើយនៅក្រៅស្រុកហ្នឹងសូមឲ្យតួបានជោគជ័យសម្រាប់គ្រប់ក្នុងទាំងអស់សម្រាប់ឆ្នាំថ្មីហើយជាសេះសូមឲ្យមានភាពស្អាតឡើងនៅស្ថានភាពទឹកនោះយើងសម្រាប់ឆ្នាំថ្មីចា៎បាទខ្ញុំកែមលីជាអ្នក សិក្សាស្រាវជ្រាវការវិវត្តសង្គមនៅក្នុងឆ្នាំថ្មីនេះសូមជូនពរឲ្យប្រជាពលរដ្ឋខ្មែរនឹងទទួលបាននូវសេចក្តីសុខហើយយើងឆ្នាំថ្មីយើងរៀបចំនូវវិធីសាស្ត្រថ្មីដើម្បីចង់បានអ្វីដែលយើងសម្រេចបានជាពិសេស
คือยังจังบานเอาอัตราไตที่เป็นเรื่องระบบปฏิกิริยาที่มันมีอนาคตใหม่มากกว่าคน ដោយសម្បត្តិមើលតឡាជាប្រធានកម្មវិធីសកម្មនៃមជ្ឈមណ្ឌលបំពេញច្បាប់សម្រាប់សហគមន៍ហៅកាត់ជាលទីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកលជំរាបឱកាសនេះខ្ញុំសម្បត្តិសូមជូនពរដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសទាំងក្រៅប្រទេសសូមជួបតែសេចក្តីសុខនិងសេចក្តីចម្រើនជាពិសេសសូម ជួបតែពតពរទាំងបួនការគឺអាយុវណ្ណៈសុខភាពនេះគុំបីសិទ្ធិឡើយហើយសូមសុខសន្តិភាពសម្រាប់ប្រទេសកម្ពុជាដូចជាប្រជាពលរដ្ឋខ្មែរការមានទឹកប្រកបសម្រាប់ប្រទេសជាសិលគុណជំរាបសួរនាងខ្ញុំឈ្មោះរស់សុភាពជានាយិកាប្រតិបត្តិរបស់អង្គការចិនដែលនិងអភិវឌ្ឍន៍ដើម្បីកម្ពុជា តំណាងឲ្យអង្គការរបស់នាងខ្ញុំនាងខ្ញុំសូមជូនពរដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់នៅទូទាំងពិភពលោកជាពិសេសនៅប្រទេសកម្ពុជាសូមឲ្យប្រកបតែសេចក្តីសុខសេចក្តីចម្រើននៅក្នុងឆ្នាំថ្មីសូមឲ្យទាំងអស់គ្នាមានសុខសន្តិភាពនៅក្នុងចិត្តហើយនិងសន្តិភាពនៅក្នុងអារម្មណ៍របស់ខ្លួនដែលធ្វើឲ្យសន្តិភាពនេះ នៅក្នុងកម្ពុជាជាពិសេសការវិវត្តនៃនយោបាយរបស់កម្ពុជាសូមឲ្យនាំមកនៅសេចក្តីសុខជូនប្រជាពលរដ្ឋទាំងអស់គ្រប់គ្រប់គ្នាចា៎ចា៎នេះគឺជាសង្ឃដីកាជូនពររបស់បដិជនបណ្ឌិតហុកសវណ្ណគង់នៅវត្តមុងរេអាល់នៃប្រទេសកាណាដាក្នុងឱកាសចូលឆ្នាំសកលប្រទេសយើងជាអ្នកគោរពពុទ្ធសាសនា ត្រូវអនុវត្តតាមប្រពៃណីពុទ្ធសាសនាផងគោរពច្បាប់ជាតិផងព្រោះថាទាំងអស់គ្នានៅក្រមអំណាចព្រះធម៌នៅក្រមអំណាចច្បាប់ហើយបានសុខហើយសាមគ្គីគ្នាកើតឡើងហើយក៏មានយុត្តិធម៌ក្នុងសង្គមហើយគោរពសិទ្ធិមនុស្សបើគោរពតាមច្បាប់ទម្លាប់ចឹងទៅខ្មែរយើងបានសុខហើយអានឹងជាការជូនពរឲ្យនាំគ្នាឲ្យធ្វើល្អសាងល្អកាលណាសាងល្អបានសុខហើយក៏ ខ្ញុំបាទសូមករណាឈ្មោះផៃអុកតៃប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងឱកាសឆ្នាំថ្មីឆ្នាំ2015ក្នុងនាមគណៈកម្មការនយោបាយសហព័ន្ធកម្ពុជាក្រោមសូមសន្តិពរវជ័យដល់ប្រសង់បងប្អូនរួមជាតិទាំងនៅកម្ពុជាក្រោមនៅប្រទេសកម្ពុជាក៏ដូចជាបងប្អូនខ្មែរយើងមកជុំវិញពិភពលោកសូមឲ្យបានប្រកបតែសេចក្តីសុខសេចក្តីចម្រើននិងសូមឲ្យប្រទេសជាតិយើង បានជួបប្រទេសនៅសេចក្តីល្អរុងរឿងនៅឆ្នាំ2015នេះបាទសូមអរគុណនិងសូមអរប្រគុណបាទខ្ញុំឈួរសៀនពីសែនជាប្រធានគណៈកម្មការប្រឹងឡើងកម្ពុជានៅប្រទេសបារាំងខ្ញុំសូមឱកាសនឹងជូនពរដល់បងប្អូនខ្មែរយើងនៅក្រៅប្រទេសហើយនិងនៅប្រទេសខ្មែរទាំងស្រីទាំងប្រុសទាំងសង្ឃទាំងអីទាំងអស់សូមឲ្យបានសំណុកសុខសប្បាយហើយ ខ្ញុំសូមបួងសួងទេវតាថ្មីជាអាឡារិទ្ធាសូមជួយខ្មែរដែលនៅក្នុងប្រទេសខ្មែរនឹងបានសំណុកសុខសប្បាយហើយឲ្យឃើញរួមរួមគ្នាដើម្បីការពារប្រទេសខ្មែរយើងទាំងអស់គ្នាឲ្យបានសំណុកសុខសប្បាយជារៀងរហូតតទៅបាទសូមអរគុណបាទខ្ញុំមកឈ្មោះតាត់នៅប្រទេសហូឡង់សូមជូនពរ បងប្អូនខ្មែរយើងនៅលើពិភពលោកទាំងអស់នៅពេលចូលឆ្នាំថ្មីនេះបានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាសូមអរគុណខ្ញុំបាទឈ្មោះសំរីបច្ចុប្បន្នរស់នៅប្រទេសអាល្លឺម៉ង់បាទខ្ញុំបាទសូមគោរពប្រាជ្ញារាប្រាជ្ញាគ្រប់ព្រះអង្គសូមគោរពជំរាបសួរពុកម៉ែបងប្អូនជួនរួមឈាមទាំងអស់នៅជុំវិញពិភពលោកបាទ ក្នុងឱកាសបុណ្យចូលឆ្នាំសកលដែលឆ្នាំចាស់2014ចូលឆ្នាំថ្មី2015ខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជូនដល់ជនរួមឈាមក្នុងក្រុមគ្រួសារដែលរស់នៅជុំវិញពិភពលោកជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើននិងសុខមង្គលគ្រប់ប្រការសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបសួរដល់បងប្អូននៅក្នុងពិភពលោកទាំងអស់ ជាពិសេសជនរួមជាតិខ្មែរយើងទាំងអស់នាងខ្ញុំឈ្មោះសុខានីហៅអានីនៅ Toronto, Ontario, Canada សូមជូនពរដល់ឆ្នាំថ្មីឆ្នាំសកលដល់បងប្អូនជនរួមជាតិទាំងអស់
នៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិធាននេះកំបីគ្លៀងគ្លាតឡើយសូមជូនពរដល់បងប្អូនទាំងអស់ឲ្យមានជោគជ័យក្នុងការរកស៊ីជួបតែភាពចម្រុងចម្រើនជឿនលឿនតទៅមុខប្រសើរឡើងប្រសើរឡើងជាពិសេសសូមឲ្យមានសុខភាពល្អនិងជួបជុំគ្រួសារជារៀងរហូតសូមអរគុណសូមបានសេចក្តីសុខទាំងអស់គ្នា បាទខ្ញុំឈ្មោះវិបុលតាន់ជាសមាជិកក្រុមអភិបាលនៃអង្គការCharitនៅសហរដ្ឋអាមេរិកក្នុងឱកាឆ្នាំថ្មីសកលពីពាន់ដប់ប្រាំនេះខ្ញុំសូមជូនពរសព្វសាធការដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ហើយនិងប្រជាពលរដ្ឋពិភពលោកសូមឲ្យបានប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយសូមឲ្យខ្មែរបានសន្តិភាព នឹងមានស្ថិរភាពពេញលិញហើយនឹងសូមខ្មែរទាំងអស់គ្នាបានសុភមង្គលគ្រប់ពេលវេលាអរគុណចាន់លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនាងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអេស៊ីស្រីសូមប្រកាសពរជ័យជូនដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីក្សេមក្សាន្តជានិរន្តរ៍ ចารย์លោកអ្នកស្ដាប់ជាទីមេត្រីព្រឹត្តិការណ៍សំខាន់ក្នុងឆ្នាំ2014នេះពាក់ព័ន្ធនឹងបញ្ហាសុខភាពវិញគឺមានការផ្ទុះឡើងនៃការឆ្លងរាលដាលនៃរោគអេដស៍នៅក្នុងភូមិរកាឃុំរកាស្រុកសង្កែខេត្តបាត់ដំបងចាប់បញ្ហានេះធ្វើឲ្យប្រជាពលរដ្ឋមានការតក់ស្លុតនិងបារម្ភពីអនាគតរបស់ពួកគេជាខ្លាំងលោកលេងម៉ាលីមានសេចក្តីរាយការណ៍អំពីស្ថានភាពអ្នកឆ្លងនិងផ្ទុកមេរោគអេដស៍នៅក្នុងភូមិរកានេះដូចតទៅ ចាប់តាំងពីពាក់កណ្ដាលខែធ្នូឆ្នាំ2014ប្រជាពលរដ្ឋជាច្រើនអ្នកនៅក្នុងភូមិរកាឃុំរកាស្រុកសង្កែខេត្តបាត់ដំបងចាប់ផ្ដើមផ្អើលនឹងនាំគ្នាសម្រុកទៅពិនិត្យឈាមបន្ទាប់ពីដឹងថាប្រជាពលរដ្ឋក្នុងភូមិនេះជាច្រើនអ្នកផ្ទុកមេរោគអេដស៍ដោយមិនដឹងខ្លួនការធ្វើឲ្យរឹតតែភ្ញាក់ផ្អើលពេញភូមិដូច្នេះគឺអ្នកភូមិប្រុសស្រីចាប់ពីកុមារតូចៗរហូតដល់ចាស់ជរាដែលទៅពិនិត្យឈាមភាគច្រើនម
ពលរដ្ឋបានថ្លែងថាសមាជិកក្នុងគ្រួសាររបស់គាត់ជាមនុស្សស្អាតស្អំពុំមាននរណាម្នាក់ធ្លាប់មានប្រវត្តិមិនល្អទៅប៉ះពាល់មនុស្សដែលផ្ទុកមេរោគអេដស៍ឡើយអ្នកភូមិដដាលសង្ស័យថាការឆ្លងនេះប្រហែលជាតាមមជ្ឈលចក្រឆ្នាំរបស់គ្រូពេទ្យដែលព្យាបាលជំងឺកាលពីប្រមាណ 6 ខែកន្លងទៅអត់តានឃើញមានអ្នកណាថាឈឺដេកកតេលមួយនឹងមានអ្នកនឹងមកចុះចែនទៅមានមូលហេតុនឹងអត់ដឹងទេគ្រាន់តែថាមកចុះនឹងគេដឹងថាចុះនឹងមានអញ្ចឹងទៅក៏នាំគ្នាផ្អើលមកប្រែប្រើទៅចុះទៅមិនឃើញមានភេទច្រើនអញ្ចឹងណាអ្នកអត់នោះភេទតិចពេលដែលលទ្ធផលឈាមដំបូងឃើញមានអ្នកភូមិច្រើនអ្នកផ្ទុកមេរោគអេដស៍នោះធ្វើឲ្យអាជ្ញាធរពាក់ព័ន្ធព្រួយបារម្ភជាខ្លាំងដោយឃើញមានច្រើនករណីបែបនេះលោកនាយករដ្ឋម
កមេរោគអេដស៍នោះភាគច្រើនជាអ្នកភូមិរកាតែម្ដងរីឯជំទប់ទី2នៃឃុំរកាលោកសឿមឆនបានដឹងថារហូតមកដល់ថ្ងៃទី30ធ្នូប្រជាពលរដ្ឋដែលមានផ្ទុកមេរោគអេដស៍នៅក្នុងឃុំរកាមានចំនួនជាង200នាក់ហើយគេសង្ស័យថាចំនួននេះនឹងកើនឡើងទៀតព្រោះប្រជាពលរដ្ឋក្មេងចាស់ប្រុសស្រីក្នុងឃុំរកាដែលសង្ស័យថាខ្លួនឯងមានមេរោគអេដស៍នៅតែនាំគ្នាទៅពិនិត្យឈាមជាបន្តបន្ទាប់អ្នកភូមិរកាម្នាក់ឲ្យដឹងថាសមាជិកក្នុងក្រុមគ្រួសារចំនួន4នាក់មានកុមារ2នាក់និងមនុស្សចាស់2នាក់ផ្ទុកមេរោគអេដស៍ពលរដ្ឋរូបនេះសង្ស័យថាមូលហេតុដែលនាំឲ្យមានមេរោគអេដស៍នេះគឺតាមរយៈមជ្ឈលចាក់ថ្នាំរបស់គ្រូពេទ្យដែលព្យាបាលជំងឺកាលពីពេលកន្លងទៅទាក់ទងនឹងបញ្ហានេះដែរអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍នៃក្រសួងសុខាភិបាលលោកតែងគន្ធីបញ្ជាក់ថាការសង្ស័យតាមរយៈការសាកសួរពីប្រជាពលរដ្ឋដែលធ្វើតេស្តឈាមឃើញថាមានមេរោគអេដស៍នោះបង្ហាញថាភាគច្រើនពួកគាត់ធ្លាប់មានប្រវត្តិចាក់ថ្នាំជាមួយគ្រូពេទ្យភូមិចំនួន2នាក់ប៉ុន្តែក្នុងនោះមានគ្រូពេទ្យម្នាក់ដែលប្រជាពលរដ្ឋសង្ស័យជាងគេផលវិបាកនៃការឆ្លងមេរោគអេដស៍ធ្វើឲ្យប្រជាពលរដ្ឋទាំងអ្នកឆ្លងមេរោគអេដស៍និងអ្នកដែលពុំមានឆ្លងមេរោគអេដស៍នៅភូមិរកាខេត្តបាត់ដំបងនោះបារម្ភពីកូនចៅពិបាករកគូស្រករនៅពេលអនាគតហើយខ្មាស់អៀនក្នុងការបង្ហាញខ្លួននៅទីសាធារណៈ
អ្នកភូមិជាថាសប្តាហ៍នេះគ្រួសារមួយចំនួនដែលឆ្លងមេរោគអេដស៍ត្រូវគេរិះគន់បណ្ដាហើយធ្វើឲ្យសិស្សមួយចំនួនមិនចង់ទៅរៀននោះទេដើម្បីផ្ដល់កម្លាំងចិត្តដល់អ្នកទុកមេរោគអេដស៍កុំឲ្យពួកគាត់រវើរវាយចំពោះអ្វីដែលគាត់ជួបប្រទះនោះអ្នកតំណាងរាស្ត្រនៃសមាជិកគណៈកម្មការទី8រដ្ឋសភានិងអ្នកតំណាងរាស្ត្រខេត្តបាត់ដំបង ដឹកនាំគ្រូពេទ្យជំនាញផ្នែកជំងឺអេដស៍និងចិត្តសាស្ត្រចូលអប់រំផ្លូវចិត្តដល់អ្នកភូមិរកានោះនៅព្រឹកថ្ងៃទី23ខែធ្នូប្រធានគណៈកម្មការទី8នៃរដ្ឋសភាទទួលបន្ទុកសុខាភិបាលសង្គមកិច្ចយុវនីតិសម្បទាការងារបណ្ដុះបណ្ដាវិជ្ជាជីវៈនិងកិច្ចការនារីអ្នកស្រីកែសវណ្ណរតន៍មានប្រសាសន៍បញ្ជាក់ពីគោលបំណងថាដើម្បីកុំឲ្យពួកគាត់ព្រួយបារម្ភពីការរស់នៅប្រចាំថ្ងៃនិងកុំឲ្យអ្នកដទៃរើសអើងអ្នកកើតជំង
ក្នុងភូមិបំពេញស្ញាយនិងភូមិតាហែនស្រុកសង្កែខេត្តបាត់ដំបងហើយនៅក្នុងនោះភូមិរកាកើតចរន្តជាងគេក្នុងចំណោមប្រជាពលរដ្ឋប្រមាណជាង 2000នាក់ប្រធានមន្ទីរសុខាភិបាលខេត្តបាត់ដំបងលោកវឿងប៊ុនរ៉េថ្លែងថាគ្រូពេទ្យយ៉ែមជ្រិនដែលអ្នកភូមិសង្ស័យថាជាអ្នកចម្លងមេរោគនោះពុំមានសញ្ញាបត្រពេទ្យត្រឹមត្រូវនោះទេ អភិបាលខេត្តបាត់ដំបងលោកច័ន្ទសផលឲ្យដឹងនៅរសៀលថ្ងៃទី22ពីធ្នូថាគ្រូពេទ្យឈ្មោះយ៉ែមជ្រិនបានសារភាពថាការព្យាបាលជំងឺប្រជាពលរដ្ឋក្នុងភូមិរកាកន្លងមកគឺពុំបានផ្លាស់ប្ដូរសេរ៉ាងចាក់ថ្នាំញឹកញាប់ទេនៅរសៀលថ្ងៃដដែលព្រះរាជអាជ្ញានៃសាលាដំបងខេត្តបាត់ដំបងសម្រេចចោទប្រកាន់គ្រូពេទ្យយ៉ែមជ្រិនចំនួន3ករណីក្នុងនោះទី1ចោទពីបទប្រព្រឹត្តដោយចេតនាធ្វើឲ្យអ្នកដទៃឆ្លងមេរោ
ការពីរសៀលថ្ងៃទី20ធ្នូប្រធានគណៈកម្មការទី8នៃរដ្ឋសភានេះស្រីកែសវណ្ណរតន៍បានអំពាវនាវឲ្យរដ្ឋាភិបាលរកកញ្ចប់ថវិកាផ្គត់ផ្គង់ទៅដល់ពលរដ្ឋដែលមានផ្ទុកមេរោគអេដស៍នៅមណ្ឌលសុខភាពរកានោះដើម្បីយកទៅដល់ស្រ័យជីវភាពប្រចាំថ្ងៃរបស់ពួកគាត់អ្នកស្រីបន្តថាហេតុដែលឆ្លងមេរោគអេដស៍ដល់ប្រជាពលរដ្ឋដល់ច្រើនបែបនេះ គឺការឡើងដោយសារការធ្វើប្រហែសរបស់មន្ត្រីសុខាភិបាលដែលពុំមានវិធានការទៅលើគ្រូពេទ្យឲ្យបានត្រឹមត្រូវទាក់ទងនឹងបញ្ហានេះដែររដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមមមុនហេងមានប្រសាសន៍ថាលោកនៅបញ្ជូនក្រុមគ្រូពេទ្យជំនាញបន្ថែមទៀតចុះមកស្រាវជ្រាវនិងតាមដានមេរោគនេះការឆ្លងរាលដាលមេរោគអេដស៍រាប់រយអ្នកនេះជាព្រឹត្តិការណ៍ដ៏លេចធ្លោធំជាងគេមួយសម្រាប់ប្រទេសកម្ពុជានៅក្នុងឆ្នាំ 2014 រហូតមកដល់ពេលនេះប្រជាពលរដ្ឋនៅតែសម្រុកទៅធ្វើតេស្តឈាមជាបន្ត់បន្ទាប់នៅឡើយដោយឡែកទាក់ទងនឹងជំងឺផ្ដាសាយបាក់សីវិញក្រសួងសុខាភិបាលកម្ពុជានិងអង្គការសុខភាពពិភពលោកបានរកឃើញអ្នកឆ្លងជំងឺផ្ដាសាយបាក់សី H5N1 ករណីថ្មីចំនួន 9 ករណីចាប់តាំងពីដើមខែកុម្ភៈដល់ខែធ្នូឆ្នាំ 2014 ចំនួន 9 ករណីនេះបានបង្កើនតួលេខករណីឆ្លងជំងឺផ្ដាសាយបាក់សីសរុបនៅប្រទេសកម្ពុជាដល់ 56 ករណីបន្ទាប់ពីរកឃើញករណីដំបូងនៅឆ្នាំ 2005 ក្នុងចំណោម 56 ករណីមាន 37 ករណីស្លាប់ហើយ 19 ករណីនៅរស់ ភាគច្រើននៃករណីឆ្លងមេរោគផ្ដាសាយបាក់សី H5N1 គឺច្រើនកើតមានលើកុមារដែលមានអាយុក្រោម 14 ឆ្នាំ ប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលលោកវិជ្ជមនិតលីសុវណ្ណណែនាំឲ្យពលរដ្ឋប្រុងប្រយ័ត្នខ្ពស់ចំពោះជំងឺផ្លូវដង្ហើមផ្សេងៗនិងជំងឺផ្ដាសាយបាក់សី H5N1នេះពីព្រោះវាច្រើនផ្ទុះឡើងនៅក្នុងរដូវរំហើយអ្នកលោកតេជាបាទថារដូវរំងាមកដល់ហើយបាទហើយធម្មតាជំងឺនេះតែខ្ញុំមានទុកឡើងបាទរៀងរាល់ខែរំងានឹងជាពិសេសគឺខែធ្នូរហូតដល់ខែមេសាព្រោះវាជារយៈពេលនៃខែរំងាផងស្ងួតផងហើយនឹង ជាពលរដ្ឋយើងមានពិធីបុណ្យច្រើនបាទហើយធ្វើឲ្យមានការចលាចលនទាក៏ច្រើនដែរបាទដូច្នេះអញ្ចឹងយើងអាចប្រឈមបាទបញ្ហាសុខភាពនេះតើតើយើងដោះស្រាយទៅផ្សេងលោកវិជ្ជមនិតមានប្រសាសន៍ទៀតថាការប្រុងប្រយ័ត្ននេះក៏ព្រោះតែក្រសួងកសិកម្មមិនទាន់ចេញការប្រកាសថាប្រទេសកម្ពុជាជាប្រទេសរួចផុតពីជំងឺផ្ដាសាយបាក់សី H5N1នៅឡើយទេរីឯជំងឺអេបូឡាដែលជាការភ័យព្រួយទូទាំងពិភពលោកនោះ ប្រទេសកម្ពុជាបានឆ្លងផុតដោយមិនទាន់មានករណីសង្ស័យណាមួយនៅឡើយទេនៅក្នុងឆ្នាំ 2014 ខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ
chia bàn to từ tiếng khi bắt tăng sara đá xông chun paramin bận chọc. ប្រជាសហគមន៍យុវជននិងព្រះសង្ឃដែលជាសកម្មជនការពារបរិស្ថានតំបន់អរ៉ែងប្រមានធ្វើបាតកម្មបើសិនជាគ្មានដំណោះស្រាយពិតប្រាកដណាមួយក្នុងកិច្ចការពារតំបន់ធម្មជាតិចុងក្រោយមួយនេះការប្រមាននេះធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅរាជធានីភ្នំពេញកាលពីថ្ងៃពុធម្សិលមិញស្ដីពីស្ថានភាពតានតឹងនៅតំបន់អរ៉ែងនិងគោលជំហររបស់សហគមន៍ព្រមទាំងសកម្មជនប្រិយឈើនៅតំបន់នោះសមាជិកអង្គការមេដាធម្មជាតិលោកដឹមគុណឌីរំលឹកសម្
ដែលមនុស្សចំនួនក្រោយជាអ្នកសម្រេចកាលពីម្សិលមិញនេះដែរប្រជាសហគមន៍នៅសកម្មជនប្រមាណ50នាក់បានចាប់ផ្ដើមប្រមូលផ្ដុំនៅតំបន់អរ៉ៃដើម្បីរៀបរៀងនឹងបណ្ដឹងក្រុមហ៊ុនសាវ៉ារួមទាំងកងកម្លាំងប្រដាប់អាវុធមួយចំនួនផងចេញពីតំបន់នោះពីព្រោះពួកគេយល់ថាក្រុមហ៊ុនសាវ៉ាដែលវាតម្លៃផលប៉ះពាល់បរិស្ថានដល់គម្រោងស្ថាបនានិងទំនប់វារីអគ្គិសនីឆារ៉ែងមិនមានឯករាជ្យនិងតម្លាភាព លោកណានីងជាទីមេត្រីប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសហគមន៍អ្នករដ្ឋសភាបានបដិសេធសេចក្តីថ្លែងការណ៍របស់លោកសុនឆៃតំណាងរាជពីខាងគណៈបកប្រឆាំងដែលចោទថាមានការលួចបន្លំប្រាក់ចំណូលដែលបានពីការលក់សម្បត្តិឲ្យភ្ញៀវបរទេសចូលទស្សនាប្រាសាទអង្គរវត្តនិងការជួលដីជាច្រើនហិកតាផ្សេងទៀតដែលធ្វើឲ្យបាត់ចំណូលជាតិរាប់លានដុល្លារការរិះគន់នេះបានធ្វើឡើងបន្ទាប់ពីគណៈប្រតិភូនេះបានចុះស្រាវជ្រាវអំពីប
ពីរដ្ឋធានីវ៉ាស៊ីនតោនរបស់ពលរដ្ឋតាក់ទងគ្មីងចំនួនបានល្មើសនៃសាទនិងសមបន្ថែមថាបាត់បង់ការងារនិងភាគីរោងចក្រស៊ីម៉ងចក្រៃទីងក្នុងខេត្តកំពតកាលពីរសៀលថ្ងៃទី 6 ខេត្តកំពង់ឆ្នាំងអះអាងថាបលល្មើសនៃសាទឆក់និងដាក់លូស្បៃមុំក្នុងរដូវទឹកស្រកកើនឡើងទ្វេដងនៅឃុំអំពិលទឹកនិងឃុំកំពង់ត្រឡាចអាជ្ញាធរនឹងមន្ត្រីជំនាញជលផលចុះបង្ក្រាបពុំមានប្រសិទ្ធភាពទេហើយពេលខ្លះអ្នកដែលហ៊ានទម្លាយរឿងរ៉ាវបលល្មើសត្រូវរងនឹងការគំរាមកំហែងទៀតផងវេទិកាសាធារណៈរបស់ក្រមប្រឹក្សាខេត្តក្រចេះកាលពីព្រឹកម្សិលមិញដែលរៀបចំឡើងក្នុងគោលបំណងរកដំណោះស្រាយចំពោះបញ្ហាធំធំជូន
ងយកទៅពិនិត្យដើម្បីដោះស្រាយបន្តប៉ុន្តែលោកមិនអាចបញ្ជាក់ពីពេលវេលានៃការដោះស្រាយនោះទេក្រុមអាជីវករលក់ដូរនៅក្នុងផ្សារអណ្ដើកខេត្តព្រៃវែងមួយចំនួនចាប់ផ្ដើមលក់ដូរខ្លះហើយបន្ទាប់ពីអគ្គិភ័យបានឆាបឆេះអស់ផ្សារនេះកាលពីជាងមួយខែកន្លងទៅពួកគេបានដាក់ឆ័ត្រឬបាំងដំបូលតង់ដើម្បីដាក់លក់ទំនិញខ្លះខណៈទន្ទឹងរង់ចាំអាជ្ញាធរសាងសង់ផ្សារដែលឆេះអស់នេះឡើងវិញចំណែកអភិបាលខេត្តថ្លែងថាក្រុមអ្នកជំនាញកំពុងតែពិភាក្សានិងសិក្សាលម្អិតដើម្បីសាងសង់ផ្សារមួយនេះចូលនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែត្រឹមនេះវិទ្យុអសីស្រីផ្សាយតាមរយៈរលកធារកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអសីស្រីតាមរយៈរលកធារកាសខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី11750 kHz ស្មើនឹងកម្ពស់26ម៉ែត្រចូលនៅនាងកញ្ញាក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអសីស្រីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmae យើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធានីនិងលោកតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលាសួស្តីឆ្នាំថ្មីចាសសួស្តីឆ្នាំថ្មី